ដើម្បីឲ្យខ្លួនឯងបោះជំហានទៅដល់ការសម្រេចនៅវិបស្សនាញាណមិត្តពធលោកទាំងឡាយកូនទាំងអស់គ្នាត្រូវព្យាយាមឲ្យបានទី1គឺថ្នឹកខាងអានាបានអានាបាប្រាណនេះមានសារៈសំខាន់ណាស់ហើយក៏ត្រូវយល់អំពីពីវិធីនៃការធ្វើអានាបានឹងឲ្យច្បាស់ណាបើមិនចឹងទេច្បោកច្បល់ច្រឡំអត់កើតធម៌អត់កើតអីគ្មានទទួលបានពន្លឺសច្ចធម៌គ្មានដឹងអីទាំងអស់អត់ដឹងទាំងអស់បាទត្រឹមស្ងប់តិចចឹងទៅក៏គិតថាបានសុខហើយចេះចុះជួនកាលខ្លួនឯងកើតបៃតិក៏គិតថាកើតឧបេក្ខាចឹងទៅពីព្រោះគេត្រូវប្រយ័ត្នណាអបិតិហ្នឹងមិនមែនគ្រប់គ្នាបានមកហើយសบายអទេណាបៃតិគឺជាឈ្មោះរូបអសវៈរូបមួយដែលឈរកាន់នៅខាងស្ដាំរបស់ខ្លួនឯងក្នុងកាយហ្នឹងហ្នឹងបៃតិប្រយ័ត្នច្រឡំណាដែលអ្នកបដិបត្តិធម៌ទាំងអស់ត្រូវតែប្រយ័ត្នប្រយ័ត្នអបិតិនឹងឡើងមកត្រូវកំចាត់វាចោលទង្រុំវាចោលប្រយ័ត្នច្រឡំអាហ្នឹងច្រឡំឧបេក្ខាទៅជាបៃតេអាហ្នឹងខុសហើយហ្នឹងលោកឲ្យប្រាប់ឲ្យដឹងមុនណាហើយកូនដែលម្ចាស់សំណួរដែលសួរហ្នឹងចូលមកស្ដាប់ហើយកុំឲ្យឆ្ងល់ទៀតនៅក្នុងកាយរបស់យើងដែលមានអសវៈធម៌ឈរកាន់ផ្នែកមិនល្អអសវៈធម៌ហ្នឹងគឺហៅថាពពួកមិនល្អបន្លំយកកាយយើងធ្វើជាកាយវាតាំងខ្លួនជាអត្តាជាអីនោះអាហ្នឹងគេចង់និយាយចឹងណាវាខុសពីខាងឆ្វេងរបស់យើងហើយនាំគ្នាប្រមាថព្រាមទៀតណាប្រមាថព្រាមដូចជាប្រមាថអាទិទេពព្រះព្រហ្មពីព្រោះម្ចាស់នៃពាក្យព្រហ្មវិហារធម៌សិលធម៌គុណធម៌មេត្តាករុណាធម៌អីហ្នឹងគឺព្រហ្មជាម្ចាស់ដែលបានលើកយកនៅព្រហ្មវិហារធម៌ហ្នឹងមានអត្ថន័យបែបណាមកបង្រៀនសត្វលោកឲ្យคล้ายទៅជាព្រះជាច្រើនអង្គសម្រេចបានទៅនិព្វានដោយសារព្រហ្មណាចឹងគុំគុំគុំប្រមាថហើយកពីណាដែលថាព្រំនៅក្រោមព្រះត្រាស់ដឹងក្រោយទៀតនោះអត់ទេអ្នកនោះអ្នកនោះហួងហែងព្រះរបស់ខ្លួនអត់ស្គាល់ព្រះអត់ស្គាល់អីពុទ្ធទេគ្មានតួអង្គព្រះត្រាស់ដឹងអង្គណាមួយមិនថាពពុទ្ធមិនថាគ្រឹះមិនថាអល់ឡោះឬក៏ព្រះសិអាឬក៏តួអង្គព្រះណាក៏ដោយចុះដែលបានសម្រេចនៅការត្រាស់ដឹងសម្រេចនៅព្រះអរហន្តក្លាយជាព្រះអរហន្តសម្រេចបានទៅដល់និព្វានគ្រប់អង្គហើយនោះបើគ្មានអាទិទេពព្រះព្រហ្មប្រទាននៅព្រហ្មវិហារធម៌សិលធម៌គុណធម៌វប្បធម៌ទាំងអស់នេះឲ្យតួអង្គទាំងអស់នោះបានយល់ដឹងអំពីផ្លូវក្នុងការបដិបត្តិដំណើរខ្លួនឯងនោះទេគ្មានសង្ឃឹមថាអាចត្រាស់ដឹងបានជាដាច់ខាតតែគ្មានពុទ្ធវិហារធម៌គ្មានគុណធម៌គ្មានសិលធម៌ចប់រឿងអីដែលព្រះត្រាស់ដឹងទាំងអស់បែរជាបកមកប្រមាថអាទិទេពព្រះព្រហ្មដែលជាម្ចាស់នៃពាក្យទាំងអស់នេះទៅវិញសច្ចធម៌ពិតនៅទីណាពីព្រោះព្រះត្រាស់ដឹងអត់មានការប្រមាថអត់មានការស្អីដូចកូនទាំងឯងទាំងអស់គ្នាឆាតមកសួរលោកឪចឹងទេខុសហើយមិនត្រូវទេអ្នកកំពុងតែបំភ្លើសនៅដីការបស់ព្រះជាច្រើនអង្គនោះហើយណាគ្មានព្រះអង្គណាមួយដែលសម្រេចព្រះអរហន្តក្លាយជាព្រះអរហន្តបែរជាដើរដល់អសរស្លាប់ទេដល់បច្ចុប្បន្នណាកូនផ្លូវធម៌ណា នៅក្នុងគម្ពីរត្រៃវេទច្បាស់ណាស់មិនសពិចសពិលយកយកអរិញការស្មានយកការឧទាហរណ៍ធម៌យកមកទេសនាទេព្រះទាំងអស់ដែលបានចេញមកទេសនាមិនថាព្រះគ្រឹះអល់ឡោះឬក៏ព្រះពុទ្ធព្រះព្រហ្មដែលលោកសម្រេចការត្រាស់ដឹងហើយចេញមកសម្ដែងធម៌ចែករំលែកប្រោសសត្វលោកគឺលោកមិនដែលទេសនាយកធម៌ណាមួយដែលជាធម៌ឧទាហរណ៍ឬក៏សន្មត់ស្មានគិតថាវាអញ្ចឹងវាចេះវាចោះអីទេអត់ទេគឺលោកសម្ដែងតែអ្វីដែលជាសច្ចធម៌ពីព្រោះលោកត្រាស់ដឹងហើយបើលោកជាព្រះហើយបែរព្រះត្រាស់ដឹងហើយបែរជាយកធម៌ឧទាហរណ៍ធម៌ស្មានធម៌សន្មត់ដែលវាមិនមែនជាសច្ចធម៌នោះមកចែករំលែកឲ្យមនុស្សស្ដាប់ដដែលមិនហៅថាព្រះត្រាស់ដឹងកូនឆ្ងល់ទេអានឹងយល់ឲ្យច្បាស់កន្លែងហ្នឹងអញ្ចឹងកូនទាំងអស់គ្នាក្នុងការបោះជំហានបដិបត្តិដើម្បីសម្រេចវិបស្សនាញាណសម្រេចឈានសម្រេចអន្ធិវិធីពីព្រោះកាលណាបើយើងសម្រេចនៅវិបស្សនាញាណយើងនឹងដឹងច្បាស់ប្រកបដោយសច្ចធម៌អំពីផ្លូវដែលត្រូវបោះជំហានទៅប្រតិបត្តិនៅជំហានបន្តទៀតឃើញទេឥឡូវឧទាហរណ៍ថាកូនម្នាក់បានសម្រេចវិបស្សនាញាណហើយមានត្រាស់ដឹងនៅអត្តកំបាំងប្រកបដោយសច្ចធម៌ជាច្រើនគ្រប់អត់មានឲ្យប្រកបដោយសមាធិទាំងអស់ណាបន្ទាប់ពីសម្រេចវិបស្សនាញាណតួអង្គនោះត្រូវបោះជំហានទៅវឹកហាត់នៅវិជាអន្ធិវិធីរបៀបសម្ដែងរិទ្ធយ៉ាងម៉េចបើខ្លួនឯងមិនទាន់ត្រាស់ដឹងមិននឹងមិនទាន់សម្រេចវិបស្សនាញាណញាណដឹងនៅការពិតអំពីការធ្វើដំណើរទៅរកការប្រតិបត្តិដំណើរស្វែងរករឹទ្ធទេអត់ប្រយោជន៍ដដែលនៅតែអសវៈធម៌ក្នុងខ្លួនមានប្រឡំយើងឲ្យចេះចុះឈួតបែកវិញពេញព្រៃប្រយ័ត្នណាហើយអ្វីដែលលោកទេសនាវាជាសច្ចធម៌ពិតសម្រាប់បុគ្គលដែលបានដើរដល់ចំណុចមួយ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 ហើយអ្វីដែលលោកឲ្យសម្ដែងវាអត់អ្វីត្បិតថាវាអត់មានចាចែងនៅក្នុងគម្ពីរណាក្រាំងណារបស់សាសនាណាក៏ដោយប៉ុន្តែវាជាសច្ចធម៌ពិតដែលលោកឪបានឆ្លងកាត់ក្នុងការប្រតិបត្តិកន្លងមកបើមិនបានឆ្លងកាត់លោកឪគ្មានចំណេះដឹងទាំងអស់នេះយកមកស្រាយបំភ្លឺទៅដល់កូនទាំងឡាយដែលកំពុងប្រតិបត្តិធម៌ទេហើយក៏ត្រូវតែចាំមួយម៉ាត់យ៉ាងខ្លីថាបុគ្គលទាំងឡាយណាដែលបានសម្រេចនៅវិបស្សនាញាណសម្រេចឈានបានន័យថាបុគ្គលនោះគ្មានអំពើបាបកម្មជាប់ជំពាក់នៅក្នុងសម្បកកាយរបស់ខ្លួនទៀតទេណាភាពស្មោកក្រោកខ្មៅកខ្វក់ទង្វើអាក្រក់អីដែលធ្លាប់ធ្វើកន្លងមកអីហ្នឹងគឺថាគ្មានជាដាច់ខាតគឺល្អផូផង់សព្រមចុកគ្រប់យ៉ាងគ្រប់ប្រការទាំងអស់ណានឹងសម្រេចអ្នកដែលសម្រេចនៅវិបស្សនាញាណណាគ្មានបុគ្គលណាមួយដែលនៅមានបាបកម្មពេញខ្លួនភាពស្មោកក្រោកពេញខ្លួនបែរជាបដិបត្តិធម៌សម្រេចវិបស្សនាញាណសម្រេចឈានសម្រេចព្រះអរហន្តខ្លាចជាព្រះអរហន្តទេបើអ្នកណាមួយទេសនាបែបនោះអ្នកនោះអត់ទាន់យល់ទេហើយមិនបាច់ស្ដាប់ទៀតទេគ្រាន់តែនៅក្នុងចិត្តហ្នឹងគាត់អត់ទាន់ដល់ទេព្រោះគាត់ប្រហែលជាធ្លាប់អានគម្ពីរណាមួយដែលគេទៅសេបំភ័ន្តហ្នឹងពីព្រោះពិបាកណាស់ឥឡូវនេះរាល់ថ្ងៃពិបាកណាស់ក៏កម្រពីណាយកការសមាធិនឹងយកបទពិសោធន៍នៃការសមាធិខ្លួនឯងហ្នឹងយកមកចែករំលែកដោយលោកឪណាច្រើនតែយកតាមគម្ពីរច្រើនតែយកតាមគម្ពីរហើយតែយកតាមគម្ពីរហើយ គឺប្រកាសជាខុសហើយខុសយ៉ាងម៉េចព្រោះកាពីខ្លះចែងថាទេវតានៅមានបាបកម្មព្រះព្រះប្រយុទ្ធជាមួយតួអង្គនេះប្រយុទ្ធជាមួយតួអង្គនោះឃើញទេព្រះត្រូវទៅនិព្វានទៅថាទៅបរិនិព្វានអីចឹងទៅឃើញឃើញប្រះចាកពីសច្ចធម៌ពិតទេឃើញប្រះចាកទេអឺសូម្បីតែតួអង្គប្រមុខកលៀនមួយក៏មានមុតបថយយើងយល់ច្រឡំឃើញបង្ខូចឈ្មោះបង្ខូចនាមរបស់តួអង្គប្រមុខកលៀនដែលលោកបានសម្រេចព្រះអរហន្តសម្រេចរិទ្ធរបស់ខ្លួនហើយបុគ្គលដែលសម្រេចរិទ្ធលុះត្រាតែក្នុងខ្លួននឹងគ្មានជាប់ចម្ពាក់នឹងបាបកម្មណាមិនជាប់ចម្ពាក់នឹងបាបកម្មប្រឹងប្រែងបដិបត្តិដំណើរធម្មជាតិខ្លួនជំរុះចោលនៅអសវៈធម្មអាក្រក់ទាំងឡាយដែលមាននៅក្នុងខ្លួនអត់មានឲ្យនៅសេះសល់ជាដាច់ខាតទើបអាចសម្រាប់សម្រេចនៅរិទ្ធសម្រេចនៅរិទ្ធនឹងបានលើកលែងតែព្រះមុគលានជាតួអង្គមួយពឹងផ្អែកទៅលើអានុភាពក្រៅខ្លួនមិនមែនសម្រេចនៅធម្មជាតិក្នុងខ្លួនរបស់ខ្លួនឯងណាអានឹងលោកអើយនិយាយចឹងតែបើសិនជាព្រះមុគលានសម្រេចនៅធម្មជាតិខ្លួនឯងទទួលបាននៅអានុភាពចេញពីសភាវៈធម៌ខ្លួនឯងមិនពឹងផ្អែកទៅលើអានុភាពក្រៅខ្លួនពឹងផ្អែកទៅលើពលឹងអានេះជួយពលឹងបីសាច់ណាជួយដើម្បីឲ្យខ្លួនឯងចេះហោះចេះហើរបានទៅអានោះវាចឹងវាវាខុសគ្នាចឹងប៉ុន្តែมันអាចទេពីព្រោះព្រះមុគលានគឺជាសាវកឆ្វេងរបស់ប្រថាគតរបស់ព្រះពុទ្ធព្រះពុទ្ធលោកប្រកាសទីដឹងយ៉ាងច្បាស់ថាព្រះមុគលានដែលមានរិទ្ធនេះគឺពឹងផ្អែកទៅលើអានុភាពក្រៅខ្លួនឬក៏អានុភាពក្នុងខ្លួនរបស់ទ្រង់ដែលបានព្យាយាមប្រតិបត្តិគឺលោកដឹងច្បាស់ណាស់បើសិនជាព្រះមុគលានទទួលបានរិទ្ធនេះដោយការពឹងផ្អែកទៅលើអានុភាពក្រៅខ្លួនព្រះពុទ្ធជាម្ចាស់លោកនឹងប្រាប់ទៅព្រះមុគលានភ្លាមថាឈប់ការប្រើរិទ្ធទាំងឡាយនេះជាបន្តព្រោះអ្វីដែលព្រះមុគលានកំពុងប្រើមិនមែនជាអានុភាពក្នុងខ្លួនរបស់ខ្លួនទេវាជាការពឹងផ្អែកទៅលើអានុភាពក្រៅខ្លួនអញ្ចឹងពេលនោះព្រះពុទ្ធលោកដឹងច្បាស់ណាស់ប្រកាសជាលោកប្រាប់ហើយអានឹងគឺជាការពិតសច្ចធម៌ពិតគឺវាបែបហ្នឹងចំពោះអ្នកបដិបត្តិធម៌ណាអឺហើយចូលលោកឪហួសចិត្តកូនគាត់លើកសំណួរមកសួរលោកឪអញ្ចឹងលោកថាកូនឯងដឹងពីណាមកពីណាអ្នកអ្នកបរៀនធម៌ហ្នឹងអញ្ចឹងអាហ្នឹងមិនមែនទេមិនមែនការពិតទេគ្រប់ចំនួនមកហើយដើម្បីសម្រេចនៅការត្រាស់ដឹងសម្រេចនៅរិទ្ធសម្រេចនៅឈានសម្រេចនៅសច្ចធម៌ទាំង8ខរបស់ចក្រវាលទៅបានទាមទារឲ្យបុគ្គលនឹងត្រូវឆ្លងកាត់និងប្រតិបត្តិដំណើរធម្មជាតិខ្លួនទាំងមូលហ្នឹងវាល្អសភូផង់បែបណាឃើញទេពីព្រោះការប្រតិបត្តិយកការសម្រេចនៅវិបស្សនាញាណនេះសំខាន់ណាស់វាលុះត្រាតែខ្លួនឯងនឹងបានទម្រាំនិងរំលត់ទាំង5របស់អាសវៈរូបដែលគេហៅថានិវរណៈទាំង5ដែលជាខណ្ឌរារាំងដំណើរធម្មជាតិយើងហ្នឹងមិនឲ្យរកថយឃើញលុះត្រាតែរំលត់អាពួកហ្នឹងរំលៀងវាចេញឲ្យអស់កុំឲ្យមាននៅក្នុងសម្បកកាយទើបបុគ្គលនោះអាចឈានទៅដល់ការសម្រេចនៅវិបស្សនាញាណទៅបានណាប៉ុន្តែបើសិនជានៅក្នុងសម្បកកាយនឹងមានមានអាពួកនឹងនៅក្នុងខ្លួនឡើយទេគ្មានទេมันអាចសម្រេចវិបស្សនាញាណបានទេអាពួកនឹងមកប្រឡំរហូតឃើញខ្លាញ់ខ្លាយទៅថាពុតឃើញឃើញពុតទៅថាអញ្ចេះថាអញ្ចោះច្បុកច្បល់គ្មានសច្ចៈលើនឹងអានោះឲ្យយល់យល់យល់ឲ្យប្រាប់ទេលើសម្ដេចហើយបណ្ដឹងអំពីអត្តកំបាំងនៃសច្ចធម៌នេះហើយ យើងមិនបាច់ទៅយកឈ្នះត្រូវចាញ់ទៅរៀមច្បងណាវត្តពធណាដែលធ្លាប់ទេសនានឹងកន្លងមកទេណាគាត់ថាប្រាប់លោកទៅថាខ្ញុំឮលោកឪសក់សលោកទេសនាគាត់ថាអ្នកដែលសម្រេចឈានសម្រេចព្រះអរហន្តក្លាយជាព្រាមអីសីហើយគឺសុទ្ធជាតួអង្គដែលបានសម្អាតនៅអវ័យល្អពោផង់ទាំងព្រមហើយឆ្លងកាត់ពីអសរស្លាប់ទាំងអស់ណាអានោះឲ្យយល់ចឹងណា។